នៅក្រុមដែលខ្ញុំឆ្ងល់កាលមុនហ្នឹងមកទៀតហ្នឹងមកធ្វើទាំងឃ្លៀងទៀតហ្នឹងអញ្ចឹងបានន័យថាគាត់ហ្នឹងអូខេទី1ឆាបឆាបឆាបដាក់ថ្មចូលកិននេះដាក់ឲ្យដីទូចថ្មទូចលើកដាលឲ្យធំកិនយកយ៉ាងណោះនេះជាលោកប្រជាត្រូវជួបជុំណាស់ទៀតគេកាយទាំងឃ្លៀងចឹងគេអត់ជាប់ដែរបងអត់ចាក់កស៊ូណាគាត់យើងដាក់ចោចោដាក់ពីលើដែរបងអូខេលោយជួយកន្លែងយើងដាច់ច្រើនងំធ្វើមួយថ្ងៃបានមួយគីឡូអូយយើងធ្វើអញ្ចឹងល្អជាងអត់ទេបាទធ្វើគាត់បើយើងអត់ពូអូជួយច្រើនប្រភេទម៉េះម៉ូតនេះអូលោយណាពូសើណែអាយ៉ាសុំចូលធ្វើការដែរឥឡូវហើយអ្នកស្នេហាជាតិទុកកាត់ណែហ្នឹងមិនត្រូវអូអានោះអីសម្រាប់ប្រហាប់វាចុងក្រោយហ៎បាទអូលោយណាវ៉ៃឡយឡយសុបាយសុបាយអីយ៉ាអីបងអត់បាយអត់ទឹកទេហីអត់អត់តនហើយក៏ហើយតនណែអូចាំហើយសិនចឹងគ្រប់គ្នាបងណាខ្ញុំចេញលុយឲ្យបាទច្រើនណោះ1 2 3 4 5 6 10កែវឯណោះ9កែវឯណោះហើយបងថាខ្ញុំរុកគាត់ក៏បានថាខ្ញុំសើចចំអកក៏បានប៉ុន្តែសំខាន់ខ្ញុំជឿថាអ្នកធ្វើការទាំងអស់ហ្នឹងបើអត់មានអ្នកប្រើគេមិនមកទេអញ្ចឹងខ្ញុំបដោតទៅលើអ្នកប្រើឲ្យមកច្រើនជាងឬក៏មេការណាមួយដែលសម្រេចចិត្តថាពេលហ្នឹងជាពេលដែលត្រូវធ្វើហើយធ្វើហ្នឹងគឺធ្វើអញ្ចឹងត្រឹមត្រូវអញ្ចឹងការឲ្យកាហ្វេខ្ញុំនេះគឺលើកទឹកចិត្តក្នុងនាមគាត់ជាមនុស្សហើយនឹងជាប្រជាជនរបស់ខ្ញុំទឹកការហត់ប៉ុណ្ណឹងទេហើយតែខ្ញុំអ៊ូអហ្នឹងព្រោះបើសិនជាខ្ញុំទៅខែងរ៉ៃវាអាចខុសអញ្ចឹងអ្នកដែលមើលជួយគិតជំនួសផងអរគុណ